ហេតុការខ្ញុំមានណាជាអ្នកចាំងបាំងឆ្នាំថ្មីមកដល់ហើយណាខ្ញុំមានណាជាអ្នកចាំងបាំងបងប្អូនពូមីងយាយតាឃើញខ្ញុំនៅកណ្ដាលក៏សួររំបាំងស្រីអីលើចិត្តចិត្តរំឲ្យតែឃើញមុខខ្ញុំចិត្តចង់បានបាក់រំឯលើគេមិនប្រកាន់វ័យក្មេងចាស់ប្រុសស្រីឯលើគេចូលចិត្តបាក់អត់តែពេលរីករាយជួបជុំដល់តែឃើញមុខខ្ញុំចិត្តសួររងបាក់ខ្ញុំអានេះពេលតែឃើញស្រីស្រីចិត្តនៅមិនសុខអីចិត្តចង់ចង់បាក់ឲ្យចិត្តចង់ចង់បាក់ឃើញមុខខ្ញុំចិត្តសួររងបាក់ខ្ញុំអានេះពេលតែឃើញស្រីស្រីចិត្តនៅមិនសុខអីចិត្តចង់ចង់បាក់ហើយចិត្តចង់ចង់បាក់មកខកខានពីបទចម្រៀងថ្មីថ្មីរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច